ឡូវបន្តអំពីចំណាប់អារម្មណ៍វគ្គដំបូងរបស់ញោមខឹមវាសនាបន្តទៅទៀតនេះគឺសម្រាប់ញាតិញោមឬក៏សមាជិកយើងណាមួយដែលចង់បញ្ចេញជាទស្សនៈឬក៏សំណួរអីអាចឡើងមកកមុកនេះបានហើយចងក្រងដើម្បីពីនីវតែម្ដងបាទសូមជឿញោមខ្ញុំសូមកោតថ្វាយគុំព្រះអង្គទីគប់សារតៈហើយបន្តមកសូមគោរពអោអោខឹមវាសនាពួកខ្ញុំតែនិយាយថាអោអោគឺអោក្នុងនាមថាអោការទូលមានកូនកូនហើយធ្វើចេះខុសកូនហើយធ្វើចេះត្រូវណាចឹងខ្ញុំចាត់គាត់ជាឪពុកបាទដឹកនាំឲ្យកូនស្វែងរកសេចក្តីល្អបាទខ្ញុំបាទឈ្មោះស៊ូមគុន្ធីបាទនៅឃុំស្នឹងបណ្ណន់ចឹងសូមជម្រាបអស់លោកអ្នកឃុំស្នឹងបាទនៅទឹកដីឃុំស្នឹងទាំងមូលបាទសម្រាប់ឈួរអណត្តខាងមុខនេះបាទលើសហើយសម្រាប់ឃុំទីណាបាទទីប្រឹក្សាឃុំគឺលើសបាទការយកយល់ច្បាស់នៅឃុំស្នឹងឃើញថាសម្រាប់ឈួរនៅឈ្មោះអណត្តខាងមុខនេះឃុំស្នឹងបាទនៅគណៈបកសម្ព័ន្ធយើងគឺអើពេញនឹងលើសហើយណាបាទសម្រាប់ឃុំស្នឹងបណ្ណន់នៅច្រើនតែមិនតន់ហ៊ានខ្លាចបាទអញ្ចឹងសូមជម្រាបឲ្យលោកអ្នកស្ដាប់ថាបើចង់បាននៅអំពើល្អបាទទីប្រឹក្សាឃុំស្នឹងគឺបានលើសចំនួនហើយដោយស្ម័គ្រចិត្តគ្រប់គ្រងនៅសេចក្តីល្អអញ្ចឹងខ្ញុំឡើងមកនេះខ្ញុំចង់ទៅនិយាយបាទបើមកមិននិយាយមិនអស់ចិត្តហើយនិយាយនេះខ្ញុំចង់ជម្រាបថានិយាយពីដួងចិត្តរបស់ខ្ញុំបាទរយៈការកន្លងមកហើយខ្ញុំសូមអធិស្ឋានដែរដោយខ្ញុំមិនបានរៀនសូត្រអីចេះដឹងទេតែទស្សនៈនឹងទឹកចិត្តខ្ញុំមានបាទនៅស្រុកភូមិរបស់ខ្ញុំខ្ញុំនិយាយរឿងទឹកចិត្តបាទខ្ញុំរស់នៅក្នុងស្រុកភូមិខ្ញុំខ្វះខ្នល់ខ្វះស្រះទឹកខ្ញុំមិនដឹងគិតល្មិចគិតថាធ្វើល្មិចបើខ្ញុំគ្មានលុយជីវភាពខ្វះខាតអញ្ចឹងគិតពីគូក្បាលបាទជីកស្រះអត់មានលុយសោះធ្វើនំអត់មិនសៅអញ្ចឹងយកដីរួមជីកយកទៅលក់ឲ្យអ្នកស្រុកបានដៅសម្រាប់ប្រើប្រាស់ឲ្យអ្នកស្រុកបានរស់បាទទី1បាទធ្វើទៅបានជោគជ័យក៏ប៉ុន្តែបំផ្លាញខ្លួនឯងក៏បំផ្លាញពួកយើងដឹកនាំគេត្រូវការអស់លុយខ្លួនឯងខ្វះខាតបាទទៅបំពេញអត់មានទេតែលះបង់ហើយទី2ផ្លូវថ្នល់បាទឆ្នាំថ្មីខ្ញុំធ្វើផ្លូវថ្នល់បានមួយខ្សែ1200ម៉ែត្រចេញពីភូមិខ្ញុំឆ្ពោះទៅកំពីងពួយបាទអញ្ចឹងអត់មានលុយទេមិនដឹងគិតយ៉ាងម៉េចទេប្រជុំបងប្អូនថាឲ្យតែនាំធ្វើគេចូលរួមបាទហើយទស្សនៈអាជ្ញាធរគេអត់សូវឯកភាពទេយើងកាត់មុខកាន់វត្តគេមិនសូវយល់ព្រមបាទខ្ញុំជំនះធ្វើខ្ញុំប្រជុំថាយើងគូធ្វើឬគូអត់ប្រជាប្រដ្ឋថាត្រូវតែធ្វើធ្វើទេដៃព្រੂទៅបងប្អូនហើយដឹកនាំគេដល់សុភះគេដល់ប៉ៃលិនថ្លាក្រៅដើម្បីធ្វើផ្លូវឲ្យប្រជាប្រដ្ឋទាំងអស់គ្នាបានស្រួលនេះសំដែងពីការទឹកចិត្តបាទក៏ប៉ុន្តែបារម្ភឥឡូវខ្ញុំឈឺពេកបាទអូក៏ថាខ្លះមានស្ដាប់ខ្លះក៏ថាអាខ្លះវាយល់ហើយតែវាអត់ដែរឃើញចូលរួមមកតែម្ដងបាត់ឲ្យឈឹងចំខ្ញុំលោកអើយខ្ញុំវាឈឺពេកបាទវាកាត់ពីរដងហើយបាទអត់សូវមានមុខមកទេមានតែលុយកាក់ចូលរួមលើកបាក់លើកផ្លាក់លើកបាយនឹងចិត្តចូលរួមឲ្យតាមលទ្ធភាពអញ្ចឹងកង្វល់រឿងផ្លូវហ្នឹងធ្វើបានផ្លូវដីហើយតែឥឡូវចរាចរណ៍វាខ្លាំងដល់ធ្វើបានដោយឧទាហរណ៍ថាឆ្លងទន្លេមួយអញ្ចឹងប្រើតែផ្លូវទូកផ្លូវកណូតដល់បានអាផ្លូវចាក់ខ្នល់ទៅវាស្រួលអញ្ចឹងបងប្អូនប្រើចរាចរណ៍ទៅមកដឹកធ្ងន់ស្រាលឥឡូវខូចផ្លូវអស់ស្រុតប្រសានេះប្រហែលជាខូចហើយអញ្ចឹងមិនដឹងគិតល្មិចទេបាទសមាជិកខ្ញុំតាខ្ញុំមិនចេញដើរទួមុខហើយអត់អាចទៅរួចទេបាទបានត្រឹមតែអញ្ចឹងខ្ញុំចៃដន់ឆ្នាំនេះស្រុកភូមិខ្ញុំវាអត់បានស្រងកអញ្ចឹងអត់បានតទៅមុខទៀតបាទខូចមួយឆ្នាំសិនចុះហើយខ្លួនឯងក៏វាធ្លាក់ធនធានបាទអត់មានអញ្ចឹងបានប៉ុណ្្នឹងចាំឆ្នាំក្រោយចាំគិតទៀតបាទអញ្ចឹងឆ្លេះប៉ុណ្្នឹងខ្ញុំចង់និយាយរឿងនយោបាយបាទបងប្អូនខ្លះគេថាអាចខំធ្វើនយោបាយធ្វើស្អីបាទប្រយោជន៍អីខ្ញុំចង់សួរបងប្អូនវិញសម្រាប់ចិត្តខ្ញុំថានយោបាយត្រឹមត្រូវខ្ញុំចង់សួរនយោបាយសัตว์ធ្វើឬក៏មនុស្សធ្វើខ្ញុំចង់សួរចេះសត្វគោក្របីឆ្កែឆ្មាធ្វើឬក៏មនុស្សធ្វើបាទហើយច្បាប់គេចង់និយាយថាជនទាំងពីរភេទមានសិទ្ធិធ្វើនយោបាយបានទាំងអស់បាទអញ្ចឹងខ្ញុំចង់សួរថាសត្វឬក៏មនុស្សធ្វើ
បាទខ្ញុំយល់ថាមនុស្សធ្វើអញ្ចឹងខ្ញុំត្រូវតែធ្វើនយោបាយហើយធ្វើដើម្បីឲ្យម៉េចធ្វើដើម្បីរស់សេចក្តីល្អខ្ញុំរស់នៅរងឯងខ្ញុំយល់ថាมันស្រួលបាទបាទអញ្ចឹងពាក្យស្រួលមិនស្រួលតាមមានពិតអត់បាទពាក្យស្រួលមិនស្រួលខ្ញុំថាមានពិតរងឯងខ្ញុំថាអត់ស្រួលបាទសង្គមជាតិរងឯងអត់ស្រួលហើយខ្ញុំមនុស្សខ្ញុំនិយាយស្ដាប់បានណាឆាប់ស្ដាប់បានកាលពីចំនួនខ្ញុំកំពុងរៀនណាគេទាញខ្ញុំមកឈប់រៀនមកបណ្ដាជាតិលីដៃរហូតបាទលីដៃបណ្ដាជាតិរហូតបាទលីដៃរហូតដល់ថ្ងៃស្មួយខ្មែរក៏ហោមចាប់បានចាប់បានគេថាអូនឯងមិត្តឯងឈប់បារោយួនទៅទៅបារោជាតិយើងវិញឈប់បារោយួនកំពុងយកដៃយើងកុំបារោទៀតទៅបារោជាតិយើងវិញខ្ញុំសុខចិត្តទៅបារោជាតិយើងវិញបាទទៅលាច់វិញទៅខ្មែរក៏ហោមបាទទៅខ្មែរក៏ហោមបារោខ្មែរហោមបាញ់គ្នាទៅវិញទៅមកវិញមកអត់ឈ្នះអត់ចាញ់ទេនេះនយោបាយអូនយោបាយសែននេះគេថាអត់មានឈ្នះអត់មានចាញ់អញ្ចឹងយើងឈ្នះឈ្នះទាំងអស់គ្នាយើងគ្រប់គ្នាឈប់បាញ់គ្នាយើងកសាងប្រទេសក៏មកវិញម៉ែដល់មកកសាងប្រទេសគាត់មិនចាយឲ្យយើងរងថ្ងៃមើលអ្វីក៏គាត់ទាំងអស់បាទអត់មានស្មារតីទេបាទអ្វីក៏គាត់ទាំងអស់ប្រមូលផ្ដុំគ្នាវាទាំងអស់បាទប្រមូលផ្ដុំគ្នាវាទាំងអស់ហើយខ្ញុំចេះតតថាអាញាធរចេះរឹបខ្ញុំសូមទោសបងប្អូនក្នុងសង្គមគ្មានជាតិជួយអីខ្ញុំតិចទេណាបាទខ្ញុំបានបារើហើយមកវិញស្រែក៏អត់សម័យគេចាយប្រគន់គេចាយលូគេចាយអីក៏អត់អ្វីអត់ទាំងអស់ដេកពេទ្យរស់អាសម្បត្តិត្រីកោក៏គ្មានទាំងអស់បាទអត់ទាំងអស់ដេកពេទ្យថ្ងៃមុនបងក្រៃក្រេតែហើយថាសរោមមកផ្លោកអត់ចាក់ឲ្យឯងចុកចងប់ចងរស់អូលោកអើយសម័យឥឡូវនេះឃើញតែវាផ្សាយអារឿងសាសនាអារឿងលក់ថ្នាំពេទ្យវាពុលហ្មងលោកតាឯងចូលរឹបអាកយកបដ້ອຍហើយបងប្អូនគិតមើលស្រួលឬយ៉ាងម៉េចបាទប្រជាណាមើលតើស្រួលឬមិនស្រួលបាទគិតតែផ្សាយឬពាណិជ្ជកម្មរបស់វាបាទអារឿងពាណិជ្ជកម្មលក់នេះលក់នោះហើយប្រសងឃោសនាបំពុលលោកអើយបានន័យស្អីលោកអើយបំពុលម្លេះម្លេះចុះអាផ្លូវថ្នល់អាសាលារៀនអីក៏វាមិនគិតបាទធនធានមនុស្សដែលកំពុងត្រូវការនេះបាទបាទមន្ទីរពេទ្យអីណាអត់មានសោកគិតអញ្ចឹងខ្ញុំថាអត់ស្រួលទេសង្គមរងឯងបាទខ្ញុំតវ៉ានឹងនយោបាយបាទហើយបងប្អូនចង់មកជាមួយខ្ញុំមកលះបងអត់ដាច់បាទចង់មកប៉ះលះបងដាច់និយាយទៅរវល់កោនិយាយទៅប្រពន្ធអត់ស្រួលខ្ញុំអត់ទេតែប្រពន្ធខ្ញុំសុំតែ 30,000 ឲ្យខ្ញុំ 100,000 ឥឡូវគេពេញចិត្តបាទគេគ្រប់គ្រងខ្ញុំកាលមុនគេថាបងស្ដាប់បានប្រយោជន៍អីហ៎ហើយខ្ញុំប៉ងយូរហើយលោកអើយខ្ញុំប៉ងចង់មកបរិសាខ្ញុំឈឺហើយងប់វល់ទៅលងឲ្យកម្មករទៅប្រលំហើយស្រេចរៀបចំឲ្យប្រលំឡើងកម្មករទៅកាប់បរាត់មកតែឯងសុំលុយឲ្យប្រយោឥឡូវល្អហើយថាប្រពន្ធខ្ញុំប៉ណ្ណឹងខ្ញុំថាប្រពន្ធល្អហើយបាទប្តីដឹកនាំមកល្អគឺប្រពន្ធជួយជុំជ្រែងបាទអញ្ចឹងល្អហើយបាទហើយចង់និយាយមួយមួយវគ្គទៀតចង់និយាយច្រើនបាទចង់និយាយបន្តទៀតអញ្ចឹងទស្សនៈណែសម្ព័ន្ធដើម្បីជាបតីអស់លោកស្ដាប់បានហើយកុំស្ដាប់ហើយធ្វើភ្លើធ្វើល្ងងមិនដឹងអីសម្ព័ន្ធបជាតាបតីគឺកណ្ដាប់ដៃរបស់យើងបាទយើងអ្នកចាត់ចែងចុះរងឯងឃើញសម្ព័ន្ធគេឲ្យពួកគេមើលបាទសំរងស៊ីកម្មសខាកម្មខ្ញុំសកម្មជនពិសេសហើយបាទសំរងស៊ីកម្មសខាប៉ិនមើលទៅអត់កោតអានេះប៉ពួកតែគ្នាវាបាទអត់មានប្រយោជន៍ទេផងដល់មែនតើគេឲ្យ50ប្រមាណក៏ឲ្យឆ្លោះតែគ្នាឯងមិនគិតកសាងប្រទេសសាមគ្គីជាមួយហ៊ុនសែនគិតតែឆ្លោះតែគ្នាឯងអានចឹងហើយយើងយកមកធ្វើដឹកនាំល្មិចឡាយតែឆ្លោះគ្នាឯងមិនតែគិតតែកសាងប្រទេសទៅត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉ាដើម្បីរីចម្រើនប្រទេសអត់ញ៉ៃឥឡូវចាប់ផ្ដើមមកអត់ស្រួលទេវឹកវល់ហើយបាទអញ្ចឹងអត់កើតទេអូក៏ថាអញួរនឹងវាយមិនបែកទេអញួរម៉ាក់ចឹងបែកបែកទេពួកអានេះខ្លាំងណាស់រងឯងណាផ្ដាច់ការណាស្ដាប់បានទេអញមិនចោះចាញ់ឲ្យធ្វើឲ្យអញស្ដាប់បានអត់អងហ្វូស្ដាប់បានអត់តែមានតែជាហើយខ្លាចគេយ៉ាងម៉េចទៀតអូក៏ថាមិនដែលឃើញអាណាងប់ដោយសារនយោបាយផងឃើញតែសារងប់តាពួកផឹកស្រាហ្នឹង
បើបោពៀលាច់ភៀកកាត់ងាប់ថ្ងៃមុនចូលឆ្នាំចិនពេលចូលឆ្នាំចិនដេកពេតខ្មែរពេញអាមទីពេតលោកអើយដល់កហើយរឿងយោបាយខ្ញុំធ្វើយូរហើយមិនដែលមើលអាណាមកធ្វើខ្ញុំផងបាទខ្ញុំធ្វើតែសេចក្តីល្អបើសេចក្តីអាក្រក់ខ្ញុំមិនធ្វើបាទហើយជួគណៈបកអាកម្ពុជានោះវាមិនអាក្រក់ទាំងអស់គេមានល្អដែរដូចផ្លូវថ្នល់ខ្ញុំនិយាយខាងដើមអញ្ចឹងអាលោកសុនសធិរាគាត់ជួយខ្ញុំបាន60,000 បាតដែរបាទខ្ញុំធ្វើអស់ជាង720,000គាត់ចូលរួមដែរនឹងគណៈបកប្រជាជនអញ្ចឹងយើងលើកគុណសម្បត្តិគេដែរដែលបានគេចូលរួមជួយអ្វីដែលគេធ្វើល្អយើងត្រូវតែលើកគុណសម្បត្តិគេយើងមិនគេតែនិយាយបាក់កាច់បាក់ខូចដោយអាសង្គ្រោះនឹងគេស្អីសុកស្ដាប់មិនយល់បាទដល់អញ្ចឹងបងប្អូនស្ដាប់មើលក្នុងនាមជាមនុស្សត្រូវចេះបែងចែកឲ្យច្បាស់លាស់សេចក្តីល្អសេចក្តីអាក្រក់អញ្ចឹងរងថ្ងៃនេះដែលយើងខំធ្វើនយោបាយសម្ព័ន្ធយើងដែរយើងមិនដែរមានសោះនេះជន់ដល់ឆ្នាំមិនដែរមានតែលើទឹកដីអស់លោកខ្ញុំមកកាលមុនខ្ញុំហ៊ានវាចាថាជីវិតខ្ញុំខ្ញុំបោជាឲ្យគាត់ហើយបើសឹងជាគាត់អស់ត្រូវមានជីវិតណាចំនួនខ្ញុំយកជីវិតខ្ញុំចំនួនខ្ញុំនិយាយដើម្បីខ្ញុំនិយាយចូលដើម្បីឲ្យសវណ្ណភូមិយើងវាកើតឡើងមើលវាលឺល្បីតែឈ្មោះមិនតាន់មានស្អីអស់ចានៅវេទនីរងថ្ងៃរត់ចោលស្រុកទៅធ្វើខ្ញុំគេអស់ហើយបាទដោយសារអីដោយសារជីវភាពវាលហាមមិនខំទៅបើសិនជាមានមិនដេញកូនដេញចោលទៅទេរងថ្ងៃចាស់ចាស់មើលតែកូនមើលតែចៅហ្នឹងបាទដោយសារអីអាហ្នឹងវាលំបាកហើយបែរតំណែងណាតំណែងស្រូវអង្គតលងណាអត់មានទីផ្សារទេលោកអើយបានតែលើប៉ាក់ពួកវាឲ្យប៉ណ្ណាប៉ណ្ណឹងបាទបានតែល្ងួរមិនមកខ្ញុំសរសើរល្ងួរមកតោនបាន5លានទៅ6 7លានប៉ិនមួយឆ្នាំ10ឆ្នាំតាន់ធ្វើត្រូវម្ដងឯងរដូវហ្នឹងវារដូវប្រាំងមានភ្លៀងណាស់នឹងឲ្យយើងអញ្ចឹង10ឆ្នាំវាបានត្រូវម្ដងឯហ្នឹងឯងបាទបើបានថ្លៃបាទពី5លានទៅ8លាន7លានទៅ5ទៅ10លានបាទអញ្ចឹងខ្ញុំចង់ជម្រាបអស់លោកថាគូតាភ្ញាក់លឹកឡើងណាបាទនេះជាអ្នកស្ដាប់បានដល់ច្បាស់ហើយចំណាយពេលវេលាមកចូលរួមក្នុងកម្មវិធីបាទខ្ញុំសូមអរគុណហើយសូមឲ្យសម្ព័ន្ធយើងមានជោគជ័យជំនះទៅលើប្រទេសយើងចាប់ពីថ្ងៃនេះទៅមុខបាទអញ្ចឹងសូមអរគុណសូមចប់ប៉ុណ្្នឹងចា៎ពូមកចំណានពូខ្ញុំចា៎មានញោមណាទៀតខ្ញុំសូមគោរពលោកពូហើយគោរពដឹកគុណហើយនឹងបងប្អូនទាំងអស់ខ្ញុំសៀករតនានៅក្នុងឃុំបៃថ្មីស្រុកកធំខេត្តកដាលមានអ្នកបាត់ត្រងឯងប៉ុន្តែខ្ញុំមកធ្វើការទៅកប់ជួនមានវេទិកាពូនៅថ្ងៃហ្នឹងក៏ខ្ញុំស្រូតមកអងឯងមិនខ្ញុំគេនៅបវលគេនៅបវលប៉ារបស់ពូម៉ាក់ខ្ញុំម្នាក់ហ្នឹងគាត់ជាហ៊ានតាំងពីសម័យលន់ណល់រហូតដល់ខ្មែរក្រហមអីចឹងគាត់និយាយមួយពួកខ្ញុំហើយនិយាយមួយមុតភ័ក្រខ្ញុំម្នាក់ទៀតហ្នឹងនិយាយរឿងនយោបាយហើយចិត្តប្រាំកូនហើយកុំចូលនយោបាយកុំចូលនយោបាយអញ្ចឹងគាត់ប្រាំរហូតហើយខ្ញុំចែកដូចស្ដាប់ពីកុំចូលនយោបាយកុំចូលនយោបាយដល់ខ្ញុំគិតខ្ញុំប្រាប់គាត់ទៅថាអ៊ំខ្ញុំអត់ចូលចិត្តនយោបាយសោះហ្មងខ្ញុំស្អប់នយោបាយប៉ុន្តែនយោបាយអ្នកទាញឲ្យខ្ញុំត្រូវតែគិតខ្ញុំស្ដាយប្រជាជនរបស់ខ្ញុំប្រាក់ខែខ្ញុំតិចខ្ញុំធ្វើការហត់ពេលខ្ញុំមានរឿងខ្ញុំទៅប្រដងអាណាបាទប្រដងអាអ្នកកាត់ក្តីក៏អាហ្នឹងអាអ្នកដែលខ្ញុំទៅប្រដងក៏អាហ្នឹងដឹងអាណាកាត់ឲ្យខ្ញុំទេអញ្ចឹងខ្ញុំតែទៅគិតវិវាឯងបាទខ្ញុំគិតវិវាខ្ញុំដឹងធ្វើម៉េចឯងអញ្ចឹងខ្ញុំនិយាយចឹងឲ្យគាត់ថាហើយចូលប្រយ័ត្នគេបោកខ្ញុំថាអាខ្ញុំចូលគណៈបក LDP នេះខ្ញុំអត់ដែរហៅទៅបដកម្មអីផងហៅទៅឲ្យស្ដាប់សិនទៅស្ដាប់ទៅចាំយល់ការចាំថាទៅធ្វើអីដល់គាត់អត់ទេហើយប្រយ័ត្នគេបោកថាអីហើយជួយខ្ញុំមានហៅទៅបដកម្មអីគេវាយណាខ្ញុំឲ្យអង្គុយទៅស្ដាប់តាអង្គុយស្ដាប់សិនទៅឯគាត់ថាអូអត់ទេហើយធ្វើចឹងប្រយ័ត្នមានរឿងមានអីបាទយល់ល្អកុំលូកលាន់ព្រួយអ៊ំឆ្លងកាត់ហើយអស់ហើយចឹងគាត់ថាកុំគិតដល់ពេលខ្ញុំចេញមកមកមិត្តភក្តិខ្ញុំថាចេះខ្ញុំចូលគណៈបកអង្គរជាតិខ្ញុំធ្លាប់អីណាស្គរជាតិខ្ញុំថាហើយគាត់ទៅចូលឯងអញជីកង់ទៅបដកម្ម10គីឡូជាងជីកង់ទៅអញទៅបដកម្មអញហើយអញប្រមូលលុយទៀតអញប្រមូលលុយចូលទៀតវាសើចខ្ញុំថាអូអញដល់អញដល់ហើយអើអញប្រមូលលុយហើយជីកង់ទៅបដកម្មទៀតក្រោយមកទៀតមិត្តភក្តិអញសួរប្រទណាខ្ញុំឃើញរដ្ឋាភិបាលឯងច្បាស់ណាស់អគណៈបកអង្គរជាតិហើយមិញមក LDP ហើយ
ំថាឲ្យស្ដាប់សិនទៅហើយកុំអោសួរអញឲ្យស្ដាប់សិនទៅអញនិយាយអីក៏អត់ឈឺអញដែរឥឡូវស្ដាប់សិនទៅខ្ញុំឲ្យពូម៉ាក់ខ្ញុំស្ដាប់ស្ដាប់ខ្ញុំអានពូម៉ាក់ខ្ញុំពីរនាក់មកតាមខ្ញុំដែរថាអឺរតនាល្អមែនតាអាហ្នឹងនិយាយត្រូវអស់អីងើបវាដើរតាមខ្ញុំហើយដំបងឡើយគឺអាហៀខ្ញុំអាហៀខ្ញុំឯងជាអ្នកតាមឲ្យខ្ញុំស្ដាប់នោះយកកាសយកមញុកជក់ស្អីផងស្អីផងតាមខ្ញុំខ្ញុំនៅតែអត់ស្ដាប់ខ្ញុំថាអត់កើតទេមិនតិចញ៉ែមិនកើតឈ្នះទេបើទៅគណៈបកគ្រូជាតិតិចឈ្នះហើយខ្ញុំនិយាយទៅអាហៀខ្ញុំចឹងអាហៀខ្ញុំខឹងនៅតាមដាក់កៅខ្ញុំរហូតហើយក្រោយមកខ្ញុំស្ដាប់វិសុអ៊ំខ្ញុំបើកស្ដាប់ពីលោកពូនិយាយស្ដាប់តែខ្ញុំមានអារម្មណ៍ថាដូចនិយាយត្រូវនិយាយទៅខ្ញុំនៅតែអត់តាមអាហៀខ្ញុំចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំប្រកាន់គោចំហថាកណបៈហ្នឹងអត់ត្រូវទេចឹងបើខ្ញុំនៅទៅខ្ញុំចាញ់អាហៀខ្ញុំពេកខ្មាស់អាហៀខ្ញុំចឹងខ្ញុំនៅអត់តាមទៀត2ឆ្នាំទ្រាំខ្ញុំយល់ពី LDP យល់ពី LDP ហើយមានអារម្មណ៍ថាអូបងអញហើយប្រយុទ្ធតឯងរហូតមកគ្រួសារគ្នា30នាក់ជាងគេជេររហូតទៅដល់ណាគេជេរដែរគេថាហ្នឹងឈួតរហូតឥឡូវបានពីអ្នកបងប្អូនអាហៀថាជួយអញផងមួយអញរែកធ្ងន់ទៅផ្ទះមកសំសាឲ្យតែមានប៉ុនធំធំនៅផ្ទះគឺទៅដល់តែគេជេររហូតគេដៀមដាមដៀមដាមដៀមដាមដល់ដៀមដាមខាងពេកដាក់ទៅឥឡូវស្ងាត់ហើយឥឡូវឥឡូវឃើញពូខាពូខាខ្ញុំចេះទៀតស្ងាត់ឲ្យជើងគាត់ឯណានិយាយអង្បាក់មួយខ្ញុំមួយទេពីអ្នកបងប្អូនខ្ញុំគេថាបងប្អូនបងខ្ញុំខ្មោចឆៅខ្ញុំហ្នឹងទៅខ្មោចឆៅខាំហើយគាត់ថាបងខ្ញុំទៅខ្មោចឆៅខាំហើយឆ្លងខ្ញុំថាខ្ញុំមិនទៅខាំទេខ្ញុំដើរខាំគេពេញនឹងខែទៀតឥឡូវខ្ញុំធ្វើការនៅពោធិ៍សាត់ចឹងខ្ញុំចុះភូមិចុះអីចឹងជួបប្រជាជននៅលើភ្នំគាត់ស្គាល់លោកពូឯងគាត់ស្គាល់តែជួងមាសជួយជាតិខ្ញុំសួរគាត់ថាអត់ទេស្គាល់តែជួងមាសជួយជាតិគេឲ្យការច្បាស់ជួងមាសជួយជាតិហើយគាត់ថាអ៊ំអត់ហ៊ាននិយាយទេព្រោះអ៊ំនៅលើភ្នំចឹងបើនិយាយទៅគេតាមឆ្លោតព្រោះគាត់ផ្ទះគាត់ដាច់ឆ្ងាយចឹងទៅគាត់ថាគាត់បានមកគិតក្នុងចិត្តទេប៉ុន្តែគាត់ដើរកេះគ្នាគាត់ស្ដាប់ហើយជួងមាសប៉ុសជួងមាសទៅស្ដាប់ហើយគាត់ប្រាប់ប៉ុសជួងនៅពោធិ៍សាត់ព្រោះខ្ញុំកាន់នៅពោធិ៍សាត់ហើយចឹងទៅមានអារម្មណ៍ថាទៅដល់កន្លែងណាក៏ឃើញគ្រួសារអូលីពីមានអារម្មណ៍ថាសប្បាយចិត្តទៅបើខ្ញុំចេញមកផ្ទះខ្ញុំធ្វើការតឯងដើរគ្រប់ខេត្តប៉ុន្តែឃើញបងប្អូនខ្ញុំថាបងប្អូនខ្ញុំនៅគ្រប់កន្លែងមាននៅផ្ទះខ្ញុំផងទៅដល់ណាក៏មានបងប្អូនណាខ្ញុំមានអារម្មណ៍កក់ក្ដៅរហូតហ្មងហើយខ្ញុំពិតជាអរគុណលោកពូដែរដែលបានបង្កើតគ្រួសារមួយដែលកក់ក្ដៅឲ្យពួកខ្ញុំទោះបីខ្ញុំទៅណាក៏មានបងប្អូនខ្ញុំនៅនឹងដែរខ្ញុំមានអារម្មណ៍កក់ក្ដៅដូចគ្រួសារខ្ញុំអញ្ចឹងខ្ញុំសូមចប់ប៉ុណ្ណេះពោសុំពោសុំអរគុណមកមានញោមណាទៀតមានញោមណាទៀតឡើងមកខ្ញុំករណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់ហើយបងប្អូនរួមជាតិទាំងអស់គ្នាជាទីគោរពថ្ងៃនេះខ្ញុំចង់និយាយអំពីណែមនុស្សនិយាយអំពីបញ្ហាដែលកើតឡើងក៏គ្រប់ពេញផ្ទៃប្រទេសហើយនិយាយទៅពីបញ្ហាគឺសង្គ្រោះជាតិសង្គ្រោះជាតិនេះនិយាយគ្មានហេតុផលទេអត់មានដឹកនាំប្រជាពលរដ្ឋឲ្យបានភ្លឺស្វាងទេហើយខ្ញុំមកស្ដាប់ LDP នេះនិយាយពីរឿងអ្នកដែលយល់ហើយមិនព្រមងើបយល់ហើយបានតែថាយល់ហើយអត់ព្រមធ្វើដំណើរទៅមុខទេខ្ញុំក្នុងនាមខ្ញុំជាមនុស្សចាស់អាយុចិត្តចិត្តផ្លាយហើយតែខ្ញុំស្ដាប់រឿងរ៉ាវនេះខ្ញុំត្រូវតែបន្តវេនដើម្បីឲ្យកូនក្មួយចៅចៅទាំងអស់ឲ្យបានយល់ដឹងអំពីសង្គមជាតិតើជាតិយើងលិចលង់យ៉ាងណានៅក្នុងសង្គមយើងនេះកូនឃើញស្រាប់ហើយអាខាងកើតវាមិនលែងដៃយើងទេវានៅតែក្តាប់យើងយ៉ាងណែនសប្តាហ៍ថ្ងៃនេះសូមបីតែក្នុងភូមិស្រុកយើងវាហ៊ានចោះម៉ូតូហើយវាទៅបេះស្អំយើងនៅនឹងវាអត់មានសមយើងមួយម៉ាត់ផងហើយយើងឃើញបញ្ហាក៏គ្រប់ពេញផ្ទៃប្រទេសហើយអត់ព្រមធ្វើរោគដំណោះស្រាយអីតទៅសោះហើយនិយាយពីអ្នកជឿប្រជាហេតុផលវិញគឺក្នុងស្ថាប័នប្រសង់ស្មាតុព្រះអង្គនៅចិត្តនឹងស្នាសូមក្រាបបណ្ដាសូមអត់ទោសព្រោះថាមិនមែនជាព្រះអង្គទេប៉ុន្តែនៅក្នុងស្ថាប័នប្រសង់នឹងច្រើនណាស់ខុសហើយមិនព្រមកែទេទុកកំហុសនឹងឲ្យច្រើនលើសលុបខុសហើយខុសទៀត
ដល់តែគេនិយាយរឿងកំហុសថាយើងតាក់ទួងទីទៀនប្រសងជាស្រែបន់តើស្រែបន់យ៉ាងម៉េចទៅបើអ្នកទទួលណែណែណែអតីតទៀនពីពុទ្ធបរិស័ទមានឡានជីមានដីទិញដីស្រែទិញសម្ភារៈសពគ្រប់បែបយ៉ាងអត់មានអ្នកណាធ្វើដឹងទេតនឹងនៅតែមុខក្រៀមផ្អើតទៅហើយទៅទៀតហើយទៅទៀតហើយមកទីទៀនដែលខ្ញុំបានយល់បានឃើញអញ្ចឹងខ្ញុំកាត់បន្ថយនឹងខ្ញុំមកធ្វើបន់នៅក្នុងសង្គមជាតិគឺ LDP នេះឯងខ្ញុំយល់ថាជាតិយើងកំពុងតែលិចលង់ធ្លាក់ក្នុងដែនសភាពការយ៉ាងអន់ខ្សោយជាទីបំផុតយើងគួរណាតែខ្វះជួនជាតិចិត្តខាងថាអាខាងកើតវាឆ្លៀនពៀនអាខាងលិចខ្មែរយើងទៅស៊ីឈ្នួលគេបែកបាក់ក្នុងសង្គមជាតិឲ្យវល់គ្មានអ្នកណាម្នាក់នឹកឃើញទេនឹកឃើញទៅតែវត្តទៅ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 ឲ្យមកមកឲ្យទៅទៅឲ្យមកហើយនិយាយពីស្ថាប័នក្នុងវត្តវិញយាយជីនោះក្តាប់លោកអាចារ្យនឹងគឺថាអាចារ្យថងយាមគឺអត់ខ្វះទេខុសក៏ទទួលត្រូវក៏អត់មានជួយកែគ្នាទេទុកអាដែងដំណែកអាក្រក់នឹងជាភ្នត់យ៉ាងធ្ងន់កែលែងរួចរហូតមកដល់សប្តាហ៍ថ្ងៃឆ្លោះគ្នាវល់ពេញផ្ទៃប្រទេសខ្ញុំសូមបញ្ចប់យោបល់ហើយខ្ញុំកណាសូមគោរពរំលឹកព្រះអង្គព្រះអង្គថ្ងៃនេះព្រះអង្គជាមុនមកដូចតិចអង្គដល់ហើយនឹងគោរពប្រពុកហើយនឹងបងប្អូនពូមីងសមាជិកសមាជិកាអ្នកគ្រប់ត្រទាំងអ្នកមកថ្មីហើយនិងអ្នកដែលចាស់ខ្លះណាចាស់មុខដដែលដដែលនេះខ្ញុំចង់ធ្វើការដល់ដំណឹងដល់បងប្អូនក្រុមការងារអញ្ចឹងដែលគាត់ទៅបញ្យលថ្មីឬគាត់យល់ចាស់ហើយដូចនឹងការលើកឡើងរបស់អ៊ំគុន្ធីដែលគាត់នៅស្នឹងគាត់លើកពីដំបូងអញ្ចឹងគាត់ថាក្រុមប្រឹក្សាខាងក្នុងស្នឹងពេញលើសអីអញ្ចឹងណាវាជាការប៉ិតបើសិនជាយើងចាប់ដាក់តាមរយៈថាយល់ច្រើនលើសប៉ុន្តែមិនមែនយើងចង់បានតែអ្នកយល់ហើយយើងអត់ត្រូវការអ្នកមានសមត្ថភាពទេអញ្ចឹងអាការលើសរបស់យើងនៅចំហចាំរហូតដល់ពេលយើងបោះឆ្នោតខ្ញុំត្រូវការអ្នកដែរគាត់មានសមត្ថភាពដើម្បីធ្វើការងាររបស់យើងប្រសិនបើយើងមិនបានអាសនៈនៅក្រុមប្រឹក្សាឃុំវាមិនជាបញ្ហាទេប៉ុន្តែបើសិនជាយើងបានហើយបើសិនជាយើងបាននៅទៀតសោតយើងថាយើងក៏មិនបានច្រើនទេយើងបានតិចចង់មិនចង់សំឡេងតិចរបស់យើងគឺជាសំឡេងមួយដែលស្ទើរតែគ្មានតម្លៃអីសោះហើយនៅក្នុងការងារនៅថ្នាក់មូលដ្ឋានណាអញ្ចឹងបើយើងចង់បានយើងបាន1ឬក៏2ក៏ដោយតែយើងចង់បានឲ្យខ្លាំងឲ្យរឹងជាសំឡេងមួយដែលយើងយល់ច្បាស់យើងដឹងថា LDP ទៅថ្ងៃមុខយើងប្រកាសជាទៅកាន់ការងារនឹងពេញដៃខ្លួនយើងហើយពេលដែលប្រជាពលរដ្ឋក៏យល់ពីយើងច្រើនអញ្ចឹងសម្រាប់ខ្ញុំជាតំណាងក្រុមការងារស្រុកបណ្ណន់ហើយសម្រាប់ឃុំទាំង8ក្នុងស្រុកបណ្ណន់អាចអ្នកដែលគាត់ចង់ជួយឈ្មោះចង់អីចឹងគាត់អាចតាក់ទងមកខ្ញុំបានឬក៏តាក់ទងនៅតាមតំណាងឃុំរបស់យើងហើយយើងខ្វះច្រើនណាស់ដូចជាខាងឃុំតាក្រៀមយើងទៅតែនឹងបានជាង10អ្នកទេហើយឃុំតាក្រៀមយើងត្រូវការ22ឃុំភ្នំសពៅយើងបានជាង10អ្នកដែរយើងត្រូវការចំនួនទៅដល់18ហើយនៅមានឃុំឈើទៀលឃុំបាយតម្រាំឃុំកទឹ1កទឹ2ហើយចៃមានជ័យក៏គ្រប់ដែរបើចៃមានជ័យនឹងស្នឹងគ្រប់ក៏គាត់ថាយើងត្រូវការអ្នកដែលគាត់មានសមត្ថភាពបន្ថែមហើយយើងក៏ຕົកពេលដែរហើយរឿងថាបើចូលមកហើយឈរលេខ1លេខ2ឬយ៉ាងណានោះអានឹងជាការមើលរបស់យើង
ទៅលើពួកគាត់ដែលកោះថាតើគាត់មានសមត្ថភាពប៉ុណ្ណាដែលអាចចូលរួមជាមួយយើងយើងអត់ចង់បានតែការនិយាយប៉ុន្តែដល់ពេលការអនុវត្តជាក់ស្ដែងអត់មានណាហើយមួយទៀតខ្ញុំចង់ប្រាប់ថារៀងរាល់សប្ដាហ៍ថ្ងៃអាទិត្យសប្ដាហ៍ទី2សម្រាប់ស្រុកបំណន់គឺមានប្រជុំក្រុមការងារស្រុករៀងរាល់ខែហើយពេលប្រជុំម្ដងជាទិសដៅដែលក្រុមការងាររបស់យើងបានសម្រេចរួមយើងថាទោះបីជាយើងលំបាកប៉ុណ្ណាក៏យើងត្រូវតែមានការលើកផ្លាកយ៉ាងតិចក៏1ឬក៏2ដែរជារួមយើងបានធ្វើជាបទពិសោធន៍មករយៈពេល6ខែគឺយើងលើកផ្លាកបានច្រើនហើយយើងបានដូចជាជាង10ផ្លាកអីសម្រាប់ស្រុកបំណន់តូចធំអីយើងលើករហូតថ្មីថ្មីនេះកាលពីថ្ងៃទី14អញ្ចឹងយើងលើកនៅឃុំបាយតារាមអញ្ចឹងទៅមានអ្នកចូលរួមប្រជុំរបស់យើងជាង20អ្នកអញ្ចឹងទៅហើយយើងក៏បានធ្វើការប្រជុំធ្វើអីអញ្ចឹងដែរហើយមួយទៀតតាក់ទងនឹងការធ្វើការរបស់យើងខ្ញុំចង់ឲ្យអ្នកដែលគាត់ធ្វើការដោយគាត់ថាគាត់ចង់ឈ្នះគេឬក៏ចង់អីយើងប៉ិត LDP កន្លែងដែលយើងត្រូវកំសាកគឺយើងកំសាកបំផុតប៉ុន្តែកន្លែងដែលយើងក្លាហានគឺយើងក្លាហានបំផុតតែយើងក្លាហាននៅពេលដែលយើងដឹងថាយើងធ្វើនឹងវាត្រូវយើងធ្វើទៅវាគ្រប់លក្ខណៈហើយបើគេចង់កាច់គេចង់នេះយើងបើកន្លែងដែលថាយើងយល់យើងថ្លឹងថ្លែងទៅថាអឺវាអាចនឹងមានបញ្ហាច្រើនដល់អ្នកចូលរួមរបស់យើងគឺយើងបជាយើងកិច្ចអញ្ចឹងចង់មិនចង់បើអ្នកជាអ្នកតំណាងនៅក្រុមការងារមួយមួយតាមស្រុកផ្សេងផ្សេងឬក៏តាមឃុំអីអាការងារអស់ហ្នឹងគាត់ត្រូវតែនិយាយរួមគឺមានដែលថាមធ្យោបាយអាចអាស្រ័យច្រើនដើម្បីដោះស្រាយអាបញ្ហាអស់ហ្នឹងកុំឲ្យកើតមានលើក្រុមពីព្រោះបើកាលណាយើងជាអ្នកដឹកនាំមកគេយើងធ្វើការងារមួយដែលទៅតឹងទឹះយើងខ្វះបទពិសោធន៍ឬខ្វះអាភាពប៉ិនប្រសប់ក្នុងការបញ្ជាហានិភ័យដែលកើតឡើងលើក្រុមរបស់យើងអ្នកដែលចូលរួមមួយយើងក៏តែងតែមានការភ័យខ្លាចកែងតែមានការញញើតញើមញញើតញើមហើយពីព្រោះយើងតូចយើងនៅមានគ្នាតិចអញ្ចឹងចាំដល់ពេលយើងធំយើងមានគ្នាច្រើនយើងមានកម្លាំងពេលនោះយើងដែលថាកន្លែងណាដែលយើងយល់ថាអេកម្លាំងយើងប៉ុណ្ណឹងកលរឿងប៉ុណ្ណឹងដូចជាមិនអីយើងត្រូវថយទេអញ្ចឹងយើងអាចបុកទម្លុះគឺយើងបុកទម្លុះតែបើយើងយល់ថាអេកន្លែងហ្នឹងយើងនៅទូចប៉ុណ្ណឹងយើងតោមិនរួចទេយើងគួរតែថយគឺថយសិនពីព្រោះថាបើសិនជាសមាជិករបស់យើងមួយមួយមានបញ្ហាកើតឡើងគឺវាជារឿងមួយដែលមិនល្អហើយសម្រាប់ចលនារបស់យើងហ្នឹងតាក់ទងនឹងស្រុកបណ្ណន់ហើយមួយទៀតនៅខាងឃុំស្ដៅក៏មានការរៀបចំដែរអញ្ចឹងរៀបចំចិត្តបានប្រជុំស្រុកដូចគ្នាហើយទីទៀតមានបងគាត់នៅខាងស្ដៅគាត់ឡើងបង្ហាញអីចឹងទៅយើងធ្វើតាមនឹងទៅហើយខ្ញុំចង់និយាយពីចលនារបស់យើងបន្តិចពេលខ្លះយើងវាយប្រហារទៅតែគេខាងក្រៅទេប៉ុន្តែយើងអត់បានមើលគ្នាយើងខាងក្នុងទេចង្កាអ្នកនៅខាងក្នុងនៅជាមួយយើងហ្នឹងបើសម្រាប់យើងជាធម្មតាបើដូចពូគាត់ឆ្លងកាត់យូរអាយុរបស់ពូនិងបទពិសោធន៍ការងាររបស់ពូគឺជាចំណេះដឹងជាបទពិសោធន៍ជាក្លឹមជាសមត្ថភាពពិសេសរបស់ពូហើយពូជាមនុស្សដែលលើមនុស្សសម្រាប់ពួកយើងមនុស្សធម្មតាយើងមនុស្សជាមួយមនុស្សនេះយើងពិបាកពេលខ្លះយើងជួបបញ្ហាពូយើងនៅខ្ចីយើងនៅក្មេងយើងមានបទពិសោធន៍តិចតួចអញ្ចឹងអារលពូមានឬការធ្វើការផ្សេងៗខ្ញុំចង់ឲ្យយើងតាក់ទងមកស្នាក់ការឲ្យបានច្រើនតាក់ទងធ្វើលិខិតរដ្ឋបាលរដ្ឋអីតាក់ទងចាក់សចង់ចាក់មីក្រូចង់លើក្លាក់ចង់ប្រជុំអីក៏ដោយយើងថាយើងធ្វើនេះយើងធ្វើផ្ទះយើងទេយើងធ្វើមិនខុសទេក៏ប៉ុន្តែយើងធ្វើទៅវាប៉ះគេហើយអាអ្នកដែលយើងប៉ះនឹងទៀតសោះយើងអាចនិយាយបានថាគេជាចោរហើយគេជាបលិសទៀតអញ្ចឹងយើងមានគ្រោះថ្នាក់ឬក៏ថាយើងមិនមានគ្រោះថ្នាក់អី
ឧទាហរណ៍ថាយើងចាក់មេក្រូយើងបានសុំគេអញ្ចឹងទៅបើសិនជាអន់ណាគឺគេចាប់មេក្រូយើងយកទៅប៉ោះតែថាយើងកំពុងសំឡេងអីអញ្ចឹងបើគេទុកមេក្រូយើងនៅចោលនៅនឹងឃុំទៅនៅប៉ោះអីអញ្ចឹងមួយខែពីរខែអីទៅវាមិនខាត់ពេលយើងចុះបើសិនយើងធ្វើលិខិតស្នាមត្រឹមត្រូវទៅគេឲ្យចាក់ឬមិនឲ្យចាក់ហ្នឹងជារឿងពេលក្រោយមិនទេបើសិនគេឲ្យចាក់មិនល្អជាក់ស្ដែងស្រុកបណ្ណានធ្វើរយៈពេលធ្វើប្រជុំ6ខែហើយខែចុងក្រោយនេះគឺយើងសាកចាក់មេក្រូហើយពេលដែលតំណាងឃុំរបស់យើងយកឯកសារទៅដាក់សំបីតែឯកសារលើកផ្លាកនិងឯកសារប្រជុំឃុំគេមិនទាយកថាកដាស់ទៅហើយគេបាក់ទៅសញ្ញាគេថាអីទៅធ្វើអីធ្វើល្អហើយហ្នឹងយើងបង្ហាញឲ្យឃើញថាយើងមិនដឹងថាគេគិតមិនបាច់មួយយើងទេប៉ុន្តែបើគេធ្វើល្អដាក់យើងអញ្ចឹងយើងគួរតែមើលឃើញកន្លែងល្អរបស់គេដែរដោយសមត្ថកិច្ចដែលគាត់មកចូលរួមអីអញ្ចឹងពេលដែលយើងមានប្រជុំមានអីអញ្ចឹងគេឲ្យសមត្ថកិច្ចមកអញ្ចឹងគាត់មកគាត់ហូបបាយមួយយើងគាត់ឃើញមួយយើងចង់ចង់មកថាគាត់ក៏មានឈាមជាខ្មែរគាត់មានបេះដូងជាខ្មែរដែរគ្រាន់តែថាពេលខ្លះអាផលប្រយោជន៍ដែលគាត់ទទួលបានឬគំនាបដែលគាត់មានវាធំជាងអ្វីដែលគាត់យល់អញ្ចឹងទៅគាត់អាចនៅជំហានក្រោយឬក៏អាចតទៅអីអញ្ចឹងណាជាក់ស្ដែងដូចថ្ងៃលើកផ្លាកអីអញ្ចឹងធម្មតាយើងក្មេងៗពេលដាក់បច្ឆៈផ្លាកបឈួរអញ្ចឹងយើងអាចដឹងណាអៀងទៅណាតេទៅណាធ្វើម៉េចអីអញ្ចឹងគាត់ទៅគាត់ទៅចិត្តយើងអញ្ចឹងទៅគាត់ប្រាប់នេះអៀងទៅណាណាអៀងមកណេះហើយហេដាក់ទៅនេះវាល្អវាកពស់នេះប៉ណេះទៅវាមិនទៅប៉ះខ្យល់អីអញ្ចឹងបើគេមិនបានមកចូលរួមមួយយើងជលុយជាកាក់ពេញដៃពេញអញ្ចឹងប៉ុន្តែអាពេលដែលគេមកហ្នឹងគឺយើងមើលទៅឃើញថាល្អតើដំណាក់កាលនេះយើងគួរតែលួងលោមស្ទាបង្អែលអញ្ចឹងទៅព្រោះអីយើងនៅតាមមូលដ្ឋានបញ្ហាប្រឈមយើងប្រឈមខ្លាំងបើសិនជាយើងធ្វើខ្លាំងដោយខ្វះសិល្បៈនៃការធ្វើរបស់យើងហើយខ្ញុំមាននេះប៉ុណ្្នឹងឯងអស់ឆ្នោតបងសូមអរគុណជាបឋមខ្ញុំប្រការណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះសង្ឃទាំងពីរព្រះអង្គផងហើយនឹងសូមជម្រាបសួរបងរៀងភ័យផងបាទខ្ញុំសូមនិយាយអំពីមុនដែលខ្ញុំនឹងយល់ LDP នឹងក្រោយពីខ្ញុំយល់ LDP មុននឹងខ្ញុំយល់ LDP ខ្ញុំជាមនុស្សល្ងង់ដោយគ្មានដឹងថាអ្វីជាខុសអ្វីត្រូវទេពេលដែលខ្ញុំមិនទាន់បានជ្រាបនៅមនោគមរបស់លោកពូខឹមវាសនាដល់ពេលក្រោយមកក្រដើមឆ្នាំ2015នេះខ្ញុំបានបើកវិទ្យុស្ដាប់ទៅលឺគាត់និយាយអំពីថាវេទកាមួយគាត់និយាយអំពីថាបើអ្នកណាស្ដាប់អំពីមនោគមរបស់គាត់យល់គាត់ថាឲ្យ10000បាទដល់ពេលនោះខ្ញុំថាជុំអីក៏ថាហាមលឺស្ដាប់យល់ឲ្យ10000ដល់ពេលមានកូនក្មេងម្នាក់មកប្រាប់គាត់ថាខ្ញុំយល់ហើយឥឡូវឲ្យលុយខ្ញុំ10000នោះគាត់ថាឯងមិនទាន់យល់ទេដល់ពេលខ្ញុំចាប់ដើមស្ដាប់ជាបន្តបន្តរហូតដល់ខ្ញុំបានយល់អំពីព្រះធម៌យល់អំពីលទ្ធិប្រជាធិបតេយ្យកិច្ចដាំដុះនៅសិលធម៌និងព្រះធម៌ដូច្នេះខ្ញុំបានបញ្យល់រហូតដល់ខ្ញុំបានបើកវិជុស្ដាប់ដើម្បីឲ្យក្រុមគ្រួសារស្ដាប់ក៏មានតំណោះជាមួយក្រុមគ្រួសារអញ្ចឹងទៅដល់ពេលនេះគាត់ស្អប់សលីលោកពូណាឲ្យតែពេលដែលគាត់ឃើញខ្ញុំស្ដាប់សលីលោកពូគាត់ស្អប់ដូច្នេះខ្ញុំមានវិធីមួយខ្ញុំថតទូរស័ព្ទខ្លួនខ្ញុំដល់ថ្ងៃមួយខ្ញុំបញ្ចូលសលីខ្លួនខ្ញុំរៀបរាប់អំពីមនោគមវិជ្ជារបស់គណៈបកសម្ព័ន្ធហ្នឹងហើយនឹងយន្តការទាំង8ចំណុចហ្នឹងរៀបរាប់ពីមួយមួយទៅមានបទចម្រៀងបទអីខ្លះផងទៅដល់នេះគាត់ថាគាត់ដល់នេះបានគាត់យល់ដល់បានគាត់យល់ខ្លះខ្លះដល់ថ្ងៃនេះអញ្ចឹងក្រោយពីខ្ញុំយល់ LDP ហ្នឹងខ្ញុំមានអ្វីទៅខ្ញុំបានបរិកនិតបានប៉ុណ្្នឹងឯងបាទហើយនឹងអ្នកចិត្តខាងទាំងអស់ហ្នឹងបានយល់ខ្លះខ្លះហើយអ្នកខ្លះទៅម្ដងអត់បានទេទៅ3-4ដងអញ្ចឹងបានអញ្ចឹងទៅ
បាទសូមបញ្ចប់អនុរងខាងក្រោយបាទភ័យផងដំបងផងបាទបូសូមអរគុណខ្ញុំបោះសូម2អ្នកទៀតជាបឋមខ្ញុំប្រកាសណាសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គដែលគង់ជាវត្តមាននៅក្នុងវេទិកាសាធារណៈនៅក្នុងថ្ងៃនេះជាទីសក្ការៈជាទីគោរពសក្ការៈនិងសូមជម្រាបសួរបាទក្រុមគ្រួសារនៃ LDP ទាំងអស់ដែលបានចូលរួមនៅក្នុងវេទិកាសាធារណៈនៅក្នុងថ្ងៃនេះបាទជាកិច្ចចាប់ផ្ដើមខ្ញុំបាទគឺចង់បង្ហាញអំពីចំណាប់អារម្មណ៍ក៏ដូចជាតាកតងនៅការយល់ដឹងដែលខ្ញុំបានស្គាល់គណៈបក LDP ខ្ញុំបានស្គាល់គណៈបក LDP គឺអស់រយៈពេលប្រហែលជាជិតជាង2ឆ្នាំហើយបាទគឺតាំងពីការបោះឆ្នោតនៅអាណត្តិទី5យើងម្លេះបាទមុនដំបូងដែលខ្ញុំបានស្គាល់គណៈបក LDP ខ្ញុំគឺជាមនុស្សម្នាក់ដែលស្លាប់មានន័យថាខ្ញុំគឺមានជំងឺអញ្ចឹងខ្ញុំបោះបង់ការសិក្សារបស់ខ្ញុំតាំងពីថ្នាក់ទី8មកម្លេះប៉ុន្តែនៅពេលដែលខ្ញុំឈឺនឹងខ្ញុំអត់ទៅណាខ្ញុំស្ដាប់វិទ្យុទៅខ្ញុំក៏បានឮសំឡេងលោកពូបាទបន្តមកទៀតក៏ធ្វើអូខេមានន័យថាការចាក់ផ្សាយនៅពាណិជ្ជកម្មតាមរយៈទូរទស្សន៍ហ្នឹងខ្ញុំក៏ឃើញគណៈបកសម្ព័ន្ធ3ប្រជាធិបតេយ្យគឺមានលក្ខណៈមួយដែលខុសដោយឡែកអំពីគណៈបកដទៃទៀតគឺមានន័យថាការចូលរួមរបស់ប្រជាពលរដ្ឋប្រកបទៅដោយការសាមគ្គីចូលជាលុយចូលជាកាក់ដើម្បីឧបត្ថម្ភទៅដល់ដំណើរការនៃគណៈបកសម្ព័ន្ធ3ប្រជាធិបតេយ្យនៅពេលនោះខ្ញុំមានអារម្មណ៍ថាតើនយោបាយគឺជាអ្វីនយោបាយគឺជាសិល្បៈដែលត្រូវធ្វើឲ្យបានសម្រេចដោយគោលនយោបាយដែលបានតាក់តែងឬក៏រៀបចំចងក្រងដោយប្រមុខចលនានៃគណៈបកដូច្នេះខ្ញុំឃើញអ្នកចូលរួមគណៈបកច្រើនណាស់ដែលគេនិយាយថាតើអ្នកចូលរួមនៅក្នុងគោលនយោបាយចូលរួមនៅក្នុងគណៈបកដើម្បីអ្វីខ្ញុំគេថាការដែលចូលរួមនៅក្នុងចលនានយោបាយវាមិនមែនជារឿងដែលខុសទេប៉ុន្តែអ្នកត្រូវសួរខ្លួនឯងថាតើអ្នកចូលរួមនឹងដើម្បីអ្វីការចូលរួមប្រសិនបើអ្នកផ្អែកទៅលើប្រយោជន៍ផ្ទាល់ខ្លួនវាហាក់បីដូចជាយកនយោបាយមកធ្វើជាមុខរបររកស៊ីហើយបំផ្លាញនៅសង្គមជាតិរបស់អ្នកប៉ុន្តែប្រសិនបើអ្នកយល់ថានយោបាយគឺជាកិច្ចការរបស់ជនសប្បុរសដែលមានគំនិតមានទស្សនៈដើម្បីចូលរួមនៅក្នុងការអភិវឌ្ឍនៅស្រុកទេសរបស់យើងសូមអ្នកអញ្ជើញចូលរួមមកចុះពីព្រោះនយោបាយគឺជាទីកន្លែងសម្រាប់បុគ្គលឬក៏មនុស្សដែលមានការយល់ដឹងចង់ជួយប្រទេសជាតិប៉ុន្តែមិនមែនជាកន្លែងដើម្បីរកស៊ីចិញ្ចឹមក្រុមគ្រួសារទេមានអ្នកខ្លះគាត់និយាយថាតើអ្នកអូខេនៅពេលដែលខ្ញុំចេញដំណើរទៅពង្រីកក៏ដូចជាគណិតទស្សនៈមានអ្នកខ្លះកាត់គឺជាសះទេកាត់និយាយថាបងឯងនិយាយធ្វើស្អីទេរឿងនយោបាយខ្ញុំថ្លង់ខ្ញុំអត់ចង់ស្ដាប់ទេខ្ញុំក៏មានអារម្មណ៍ថាបងឯងកុំឲ្យនិយាយលឺពេកព្រោះយើងកំពុងរៀនលោកក្រាញ់លោកគ្រូក៏លឺពីព្រោះលោកគ្រូក៏កំពុងតែនិយាយមិនអញ្ចឹងឧទាហរណ៍ថាបងប្អូនគេថាការស្ដាប់វាអត់មានប្រយោជន៍អញ្ចឹងមានន័យថាគ្រូនិយាយឡាយឡាយគឺអត់មានប្រយោជន៍ទេអញ្ចឹងនិយាយតិចតិចអំឡើយកុំឲ្យនិយាយខ្លាំងពេកលោកក្រាញ់លឺដល់គ្រូក៏អន់ចិត្តឯងខំរៀនណាស់ក្មេងនេះវាថាការស្ដាប់អត់បានប្រយោជន៍ចំរាយហើយរឿងនេះយ៉ាប់មែនទែនបាទអញ្ចឹងខ្ញុំឃើញគណៈបកខ្លះគឺជាពិសេសគណៈបកសង្គ្រោះជាតិជួនកាលក៏ដឹងថាខ្ញុំគឺជាគណៈបកសម្ព័ន្ធ3ប្រជាធិបតេយ្យប៉ុន្តែធ្វើមិនដឹងបាទធ្វើមិនដឹងរួចហើយគេប្រាស្ទីថាម៉េចទេអ៊ីផ្លែឈើចិត្តមិនព្រមតបេះទេតែតបេះផ្លែឈើស្ងាយបងប្អូនគូគិតពិចារណាមើលវាអត់ខុសផ្លែទេអារឿងចិត្តឬរឿងស្ងាយប៉ុន្តែខ្ញុំមើលឃើញថាអាផ្លែឈើចិត្តនឹងស្អុយតបេះបេះមកស៊ីវាមិនកើតអញ្ចឹងសួរថាតើយើងបេះអត់អត់បេះទេពីព្រោះផ្លែឈើនឹងស្អុយបបិះអាចិតដដដែលស៊ីផ្លែឈើចាស់ទៅគឺគណៈបកប្រជាជនប៉ុន្តែអាផ្លែឈើចាស់នឹងយើងឃើញថាស្អុយ
ស៊ីមិនកើតធ្វើនយោបាយគ្រាន់តែដើម្បីប្រយោជន៍នៅក្រុមបពួកខ្លួនឯងតែប៉ុណ្ណោះដូច្នេះបានយើងឆោងដៃតបះឆ្ងាយហេតុអ្វីក៏យើងមិនបះចិត្តពីព្រោះវាស្អុយភ្នែកយើងវាល្អភ្នែកយើងវាមុតតទៅអញ្ចឹងយើងអត់បេះតទៅគេថាដែរផ្លែឈើចិត្តមិនបេះទេទៅបេះផ្លែឈើស្ងាយអានេះខ្ញុំចង់ផ្ដាំផ្ញើទៅដល់អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិអ្នកដែលចូលរួមអត់មានការយល់ដឹងបាទវាហាក់បីដូចជាអញ្ចឹងខ្ញុំចង់សួរសំណួរទៅកាន់បងប្អូនប្រជាពលរដ្ឋថាតើអ្នកចូលរួមនៅក្នុងនយោបាយអ្នកបោះឆ្នោតអ្នកផ្អែកទៅលើអ្វីពិតណាស់នៅក្នុងការចូលរួមនៅក្នុងនយោបាយអ្នកចង់បានសង្គមមួយដែលមានការរីកចម្រើនអញ្ចឹងវាត្រូវផ្ដើមចេញអំពីភាពត្រឹមត្រូវប្រសិនបើអ្នកបោះឆ្នោតផ្អែកទៅលើគេធំផ្អែកទៅលើគេមានអំណាចផ្អែកទៅលើថវិកាគេមានថវិកាច្រើនឬក៏មនុស្សចូលរួមច្រើនវាមិនត្រឹមត្រូវទេអញ្ចឹងការចូលរួមក្នុងនយោបាយវាសំខាន់ណាស់គឺផ្អែកទៅលើភាពត្រឹមត្រូវវាដូចជាមនុស្សម្នាក់ដែលកំពុងតែសាងសង់ផ្ទះអញ្ចឹងសប្ដាហ៍ថ្ងៃនេះគណៈបកសង្គ្រោះជាតិយើងនិយាយថាយកឧទាហរណ៍ណាថាគាត់កំពុងតែសាងសង់ផ្ទះនឹងបាន7ជាន់ទៅចុះអញ្ចឹងយើងគេថាសាងសង់ប្រហែលជា10ជាន់ទៅចុះអញ្ចឹងវារួចរាល់ហើយជាប់បកគណៈបកសង្គ្រោះជាតិគេសកសាងផ្ទះនឹងបាន7ជាន់បងប្អូនគលេចទៅមើលផ្ទះរបស់គេបន្តិចមើលអាគ្រឹះក៏មិនបានបុកហើយគេតែពីកសាងច្រើនតែចំនួនប៉ុន្តែអត់មានគុណភាពអត់មានខ្នឹមអត់មានខ្លែមហើយសួរតើតើយកមកបោះសង្គមដែរកំពុងតែស្មោះក្រោកនេះបានដែរឬទេដូច្នេះវាត្រូវតែផ្ដើមចេញអំពីភាពត្រឹមត្រូវគណៈបកសម្ព័ន្ធ13ប្រជាធិបតេយ្យហាក់បីដូចជាគណៈបកមួយដែលបានសាងផ្ទះបានត្រឹមតែបាត់គ្រឹះទេបងប្អូនប៉ុន្តែបងប្អូនកលេចមកបាត់គ្រឹះរបស់យើងបន្តិចមើលខំចាក់ខំធ្វើយ៉ាងរឹងមាំមានន័យថាយើងបណ្ដោះនៅធនធានមនុស្សគឺផ្ដល់នៅមូលដ្ឋាននៅក្នុងការត្រិះរិះពិចារណាដល់បងប្អូនប្រជាពលរដ្ឋដើម្បីយកកម្លាំងមួយនេះយកតាណាបងប្អូនដើម្បីយកមកកសាងជាតិពីព្រោះបើយើងអត់មានសមត្ថភាពផងច្រើនតែចំនួនកសាងប្រទេសជាតិទៅណាវាមិនដូចគណៈបកប្រជាជនណាបាទអានឹងខ្ញុំចង់និយាយទាក់ទងទៅនឹងរឿងនយោបាយបាទហើយរឿងមួយទៀតគឺទាក់ទងទៅនឹងរឿងប្រជាពលរដ្ឋដែលគាត់តែងតែនិយាយថាយើងគិតតែរឿងយើងទៅកុំគិតកុំខ្វល់ពីរឿងនយោបាយបងប្អូនកលេចតែមើលបន្តិចមើលគ្រួសាររបស់យើងទាំងអស់គ្នាវាប្រៀបបានដូចជាមេឈើអញ្ចឹងប៉ុន្តែមេឈើវារស់វាមានផ្កាវាមានផ្លែគឺវាអាស្រ័យទៅនឹងគាត់របស់វាចុះបើយើងអត់ចូលរួមនៅក្នុងការស្រោចទឹកដាក់ជីថែរក្សាគាត់របស់វាទេសួរថាតើដើមឈើមេធៀងដែលយើងខំប្រឹងថែរក្សានឹងវាមានផ្កាវាមានផ្លែផ្ដល់ជាប្រយោជន៍ដល់យើងដែរឬទេការចូលរួមនៅក្នុងចលនានយោបាយដើម្បីទាំងអស់គ្នាវាមិនមែនជារឿងខុសទេបងប្អូនប៉ុន្តែបើការចូលរួមនៅក្នុងគោលនយោបាយគ្រាន់តែដើម្បីបំរើអូខេដើម្បីគ្រាន់តែធ្វើជាមុខរបររកស៊ីរបស់ខ្លួនឯងទេអានឹងគឺជាការបំផ្លាញប្រទេសជាតិរបស់យើងយ៉ាងធ្ងន់ធ្ងរណាស់បាទខ្ញុំពីមុនគឺជាមនុស្សម្នាក់ដែលមានការងប់ងល់ទៅរឿងសាសនាបងប្អូនរឿងសាសនាខ្ញុំបកកាណាទៅវត្តរសិលដែរនឹងបាទមានន័យថាជឿងប់តែមកព្រះសង្ឃទេហ្មងក៏ទៅតាមដែរបាទអញ្ចឹងទៅយើងមានលុយបន្តិចតួចអញ្ចឹងទៅច្នៃទៅលើតលោកនឹងឯងបាទច្នៃទៅលើលោកទាំងទៅទៅរសិលទៅអត់មានការយល់ដឹងអីទេប៉ុន្តែក្រោយវាស្ដាប់ LP មកលេងទៅវត្តឯងបងប្អូនបើទៅមានទៅពងអាចារ្យលោកថែមទៀតបាទធ្វើបន្តិចចូលតិចចូលបន់ច្រើនបានច្រើនអាហ្នឹងសមត្រូវកញ្ញោហើយបាទមានន័យថាម៉េចមានន័យថាការធ្វើបែបនេះខ្ញុំគេឃើញថាការអ្នកនយោបាយជាពិសេសគឺអ្នកសាសនាមួយនេះគឺកំពុងតែបំផ្លាញនៅការគិតរបស់បងប្អូនប្រជាពលរដ្ឋតែម្ដងមានន័យថាធ្វើឲ្យប្រជាពលរដ្ឋគឺមានភាពអាត្មានិយមមានន័យថាគាត់ទៅវត្តហ្នឹងគឺគិតតែប្រយោជន៍ផ្ទាល់ខ្លួនទេបងប្អូនគិតតែប្រយោជន៍ផ្ទាល់ខ្លួនទេសួរ1000អ្នក100អ្នកដូចខ្ញុំមុនអញ្ចឹងទៅវត្តហ្នឹងគិតតែប្រយោជន៍ផ្ទាល់ខ្លួនតើអូខេទៅនឹងដើម្បីអីថាទៅនឹងគឺដើម្បីសំកសោទៅជាតិមុខ
ហើយជាជាតិនេះអត់មានធ្វើឯងគិតទៅតែជាតិមុខឧទាហរណ៍ថាមីងខ្ញុំជាដើមគាត់ថាម៉េចធ្វើបន់កសោដើម្បីអីដើម្បីឲ្យមានផ្ទះបន់តែជាតិក្រោយខ្ញុំសួរគាត់ទៅវិញថាមីងពូអត់គិតទេពីរឿងជាតិនេះគិតតែជាតិក្រោយឧទាហរណ៍មានមែនចោះហើយមីងឯងតកាតណាបើស្រុកខ្មែរអ្នកក្រច្រើនយ៉ាងហ្នឹងអ្នកមានគេពជាតកូនគេយកកូនផងហ្នឹងកើតមកជាប់អ្នកក្រដដែលហ្នឹងហើយមានផ្ទះបន់មកពីណាប្រកបណាស់នៅកន្លែងឈ្មោះក្រោកជួបអាគ្នារដដែលហ្នឹងឯងអ្នកក្រហ្នឹងឯងបើយើងឲ្យបានកសាងសង្គមផងហ្នឹងបាទអញ្ចឹងបាទខ្ញុំឲ្យចង់និយាយច្រើនទេនាំឲ្យខាត់ពេលយូរបាទអញ្ចឹងខ្ញុំអាចសូមបញ្ចប់នៅចំណារំរបស់ខ្ញុំត្រឹមតែប៉ុណ្ណេះបាទសូមអរគុណបងសូមអរគុណមកខ្ញុំម្នាក់ទៀតចុងក្រោយបាទជាដំបូងខ្ញុំបាទសូមគោរពបងប្អូនទាំងអស់បានអញ្ជើញចូលរួមនៅក្នុងវេទិកាថ្ងៃនេះបាទថ្ងៃនេះគឺខ្ញុំចូលរួមជាលើកដំបូងហើយក្នុងវេទិការបស់គណៈបកសម្ព័ន្ធនបជាតបតៃបន្ទាប់ពីបាការបានយល់តិចតួចអំពីគណៈបកសម្ព័ន្ធនបជាតបតៃហើយនឹងក៏ចង់បង្ហាញហើយក៏នឹងព្យាយាមយល់បន្ថែមទៀតបាទក៏ខ្ញុំក៏ចង់សូមប្រាប់ឈ្មោះខ្ញុំដែរខ្ញុំបាទឈ្មោះវ៉ាន់លួមមកពីឃុំពេមឯកស្រុកឯកភ្នំខេត្តបាត់ដំបងបាទមានបងប្អូនអ៊ំពុំមីងណាខ្លះមកពីខាងស្រុកឯកភ្នំនេះបាទបាទបាទមានខ្លះដែរបាទបាទផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំក្នុងការនិយាយបាទឡើងមកនេះជាឡើងលើកដំបូងប៉ុន្តែមកទីនេះគឺខ្ញុំមកពីរដងឯងបាទប៉ុន្តែការចូលរួមវេទិកាគឺមកនេះជាលើកទី1អឺខ្ញុំមកលើកដំបូងនោះគឺនៅក្នុងឆ្នាំប្រហែលជាអំឡុងឆ្នាំ2007កាលនោះបាទគឺខ្ញុំមកគឺដើម្បីសុំជា disc CD បាទដើម្បីយកទៅស្ដាប់ប៉ុន្តែពេលនោះគឺខ្ញុំគឺចង់បានតែ disc ខាងផ្នែកពធឯងបាទខ្ញុំចាប់អារម្មណ៍ខាងផ្នែកពធព្រោះខ្ញុំចាប់អារម្មណ៍រឿងជីវិតច្រើនជាងរឿងនយោបាយបាទកាលនោះគឺខ្ញុំមកនឹងអឺបងប្អូនយើងនៅកាន់ទីស្នាក់ការនេះគាត់បានណែនាំខ្ញុំឲ្យចូលរួមបញ្ហានយោបាយដែរប៉ុន្តែខ្ញុំគិតថាខ្ញុំអសមត្ថភាពក្នុងនយោបាយហើយអញ្ចឹងខ្ញុំអត់តន់ចូលរួមទេខ្ញុំចង់ស្វែងយល់ពីបញ្ហាជីវិតច្រើនជាងបាទកាលនោះគឺខ្ញុំបានស្ដាប់លោកពូខឹមមិស្នាដែលបានគាត់ធ្វើការផ្សាយផ្ទាល់តាមវិទ្យុបាទខ្ញុំក៏បានស្ដាប់ក្នុងអំឡុងប្រហែលជាឆ្នាំ2006ប្រហែលកាលនោះគាត់បើកជាអង្គការអីគេកាលនោះបងអើបាទអង្គការ PDO បាទខ្ញុំស្ដាប់គាត់តាមវិទ្យុខ្ញុំចេះតែឆ្ងល់ចុះម្ល៉េះគេនិយាយយូរសម្បើម្លេះឬអត់មានតេអីសោះប្រហែលសោតមេលេចហើយមុនដំបូងបាទខ្ញុំចាប់អារម្មណ៍ត្រឹមប៉ុណ្ណឹងគឺគាត់ប៉ាកែខាងនិយាយតើខ្ញុំចូលចិត្តរឿងស្ដាប់នឹងត្រូវគ្នាបណ្ដោយបាទខ្ញុំប៉ាកែស្ដាប់ដែរនឹងស្ដាប់ស្ដាប់ទៅជាឆ្ងល់ហេតុតវិជាខ្លះខ្ញុំតែងតែមានគណិតខ្លះឆ្ងល់ហើយនឹងក៏មានគណិតខ្លះប្រឆាំងជាមួយគាត់ដែរប៉ុន្តែការប្រឆាំងរបស់ខ្ញុំគឺប្រឆាំងក្នុងលក្ខណៈអវិជ្ជាទេបាទហើយខ្ញុំមានគំនិតមួយចង់ថាមានសំណួរសួរគាត់ទៀតបើកាលនោះមិនទាន់បានសួរគាត់ឆ្លើយឲ្យបដ ாய் ទៅអត់បានហ៊ានសួរតោះស្ដាប់យូរយូរទៅមិនដឹងខ្លួនឯងល្ងងច្រើនល្ងងច្រើនជាព្យាយាមស្ដាប់បន្តទៀតមិនក្រេបជក់យកចំណេះដឹងបាទនៅក្នុងឆ្នាំបោះឆ្នោតឆ្នាំប្រហែលបងបន្ត2008បាទ2008គឺខ្ញុំបោះឆ្នោតដោយគណៈបកសម្ព័ន្ធដើម្បីជាបតៃនឹងបាទដោយសារបានយល់តិចតួចបាទបន្ទាប់ពីបោះឆ្នោត2008ហើយឆ្នាំ2013បាទឆ្នាំ2013នោះគឺខ្ញុំគ្លៀតឆ្ងាយពីការស្ដាប់បន្តិចហើយតោះអញ្ចឹងទៅខ្ញុំដូចថាគូក្បាលយើងគឺយើងចង់មានការផ្លាស់ប្ដូរព្រោះយើងសង្កេតឃើញសង្គមយើងសិតតែបញ្ហាការឡើងនៅសារគណៈបកការអំណាចរាល់ថ្ងៃនេះគាត់បង្កជាបញ្ហាអត់មានដំណោះស្រាយតោះអញ្ចឹងទៅយើងចង់មានការផ្លាស់ប្ដូរប៉ុន្តែខ្ញុំគិតថាគណៈបកសម្ព័ន្ធជាតិបតៃនឹងល្អមានបញ្ហាមានដំណោះស្រាយ
ក៏ប៉ុន្តែបើយើងសម្លឹងទៅមើលអ្នកគ្រប់គ្រងហាក់ដូចជាតិចតួចនៅឡើយតោះអញ្ចឹងទៅខ្ញុំក៏សម្រេចចង់មានការផ្លាស់ប្ដូរមួយគឺខ្ញុំបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិបាទបោះឆ្នោតឲ្យបកសង្គ្រោះជាតិនឹងពីព្រោះកាលនោះហាក់ខ្ញុំដូចជាឃ្លាតឆ្ងាយពីវិទ្យុបន្តិចហើយព្រោះខ្ញុំរវល់កិច្ចការផ្ទាល់ខ្លួនដើម្បីគ្រួសារខ្ញុំនឹងខ្ញុំឃ្លាតឆ្ងាយពីវិទ្យុឃ្លាតឆ្ងាយពីការស្ដាប់នៅពេលរបស់ឆ្នោតគណៈបកឲ្យគណៈបកសង្គ្រោះជាតិហើយវាហាក់ដូចជាគ្មានលទ្ធផលហើយខ្ញុំក៏បានចូលមកស្ដាប់នៅវិទ្យុវិញចូលស្ដាប់វិទ្យុនឹងបាទខាងបងប្អូនប្រុសខ្ញុំគាត់នឹងបើកឲ្យស្ដាប់ប៉ុន្តែបងប្អូនប្រុសខ្ញុំនឹងបើកឲ្យស្ដាប់នឹងក៏គាត់បានការណែនាំពីខ្ញុំឲ្យបើកស្ដាប់លពូខឹមមិស្រានឹងដែរនៅពេលដែលបានស្ដាប់រហូតទៅហើយព័ត៌មានជាច្រើនដែលខ្ញុំបានទទួលពី LDP ឬគណៈបកសម្ព័ន្ធប្រជាធិបតេយ្យនឹងភាគច្រើនគឺខ្ញុំទទួលបានច្រើននឹងយល់រៀងច្រើនបន្តិចរយៈពេលប្រហែលជា3-4ខែនឹងបាទ3-4ខែនឹងគឺខ្ញុំបានទិញទូរស័ព្ទទំនើបមួយទំនើបដែលមានកម្មវិធីអ៊ីនធឺណិតមាន Facebook នឹងគឺខ្ញុំចាប់ផ្ដើមបង្កើតជា Facebook account Facebook អីមួយទៅការពិតទៅអត់តន់ចេះបង្កើតទេឲ្យបងអូនបរៀននេះគឺថាស្រាវជ្រាវស្រាវជ្រាវខ្លួនឯងទៅវាចេះដឹងយល់ខ្លះយល់ក្នុងតិចនិចក្នុងការប្រើ Facebook តិចតួចបាទយល់តិចតួចទាំងឃើញ friend LDP ជាតា add ឲ្យទៅឃើញ LDP add យោតោះអញ្ចឹងទៅបញ្ហាផ្សេងផ្សេងដែលគាត់បង្ហោះនៅក្នុង Facebook ខ្ញុំទទួលបានច្រើនបន្ទាប់ពីទទួលព័ត៌មានច្រើនអំពីគណៈបកសម្ព័ន្ធប្រជាធិបតេយ្យខ្ញុំក៏បានស្វែងយល់ច្រើនអំពីគណៈបកប្រជាសម្ព័ន្ធប្រជាធិបតេយ្យហើយខ្ញុំក៏បានទទួលនូវចំណេះដឹងច្រើនអំពី Facebook នឹងដែរហើយនៅក្នុង Facebook នឹងគឺខ្ញុំចង់លើកអំពីព័ត៌មានខ្លះដែលគាត់លើកមកហ្នឹងបាទបងប្អូនខាង LP យើងគាត់បង្ហោះមកគាត់ថាគោលបំណងគាត់ក៏ល្អគាត់ថាអញ្ចឹងបើសិនជាយើងចង់បានចង់ស្ដាប់បាទលោកពូខឹមវិស្នាគឺអាចចូលបានទៅក្នុង YouTube ហើយវេខឹមវិស្នាទៅនៅពេលនោះបងប្អូនបានស្ដាប់ហើយលោកពូខឹមវិស្នានិយាយហើយនៅពេលដែលបងប្អូនបានស្ដាប់ហើយព្រោះគាត់ជឿថាគាត់និយាយខ្លាំងខ្លាំងគាត់សរសេរក្នុងហ្នឹងបាទនេះទៅអញ្ចឹងបាទខ្ញុំអត់ចាំឃ្លាគាត់ច្បាស់ទេព្រោះគាត់ក្នុងនេះហ្នឹងគាត់និយាយថាលោកពូខឹមវិស្នានិយាយខ្លាំងខ្លាំងហើយគាត់ជេរគឺជាទម្លាប់របស់លោកពូទេបាទតោះអញ្ចឹងខ្ញុំឃើញអញ្ចឹងខ្ញុំគិតថាក្នុងនាមជាមនុស្សម្នាក់ដែលបានយល់អំពី LDP ខ្ញុំគិតថាចំណុចថាជាទម្លាប់របស់លោកពូមិនមែនទេខ្ញុំគិតថាអ្នកដែលសរសេរមកហ្នឹងក្នុងម្ងងល្អទេក៏ប៉ុន្តែអវិជ្ជាគាត់បន្តិចខ្ញុំគិតថាមិនមែនជាទម្លាប់របស់លោកពូទេមានណាទៅចាប់មីក្រូលេងនិយាយតែខ្លាំងខ្លាំងរហូតឬក៏និយាយខ្លាំងខ្លាំងគ្រប់ទីកន្លែងគេហៅថាទម្លាប់បើត្រឹមមួយកន្លែងកាន់មីក្រូគាត់និយាយខ្លាំងខ្លាំងមិនមែនជាទម្លាប់ទេបើគាត់ទម្លាប់គាត់និយាយខ្លាំងគ្រប់ទីកន្លែងហើយប៉ុន្តែកាន់ក្បាលមីក្រូគាត់និយាយខ្លាំងមិនមែនជាទម្លាប់ទេខ្ញុំគិតថាការនិយាយខ្លាំងគឺជាបុគ្គលិកលក្ខណៈរបស់អ្នកនយោបាយបុគ្គលិកលក្ខណៈរបស់អ្នកនយោបាយនិយាយខ្លាំងខ្លាំងសម្ដែងអំពីភាពរឹងមាំស្វាហាប់ក្លាហានដែលជាទំនុកចិត្តមួយសម្រាប់បងប្អូនប្រជាពលរដ្ឋហើយការក៏អត់ជេរគឺមានមូលហេតុទៀតមានមូលហេតុមិនមែនជាទម្លាប់ទៀតជាមូលហេតុរបស់គាត់បងប្អូនខ្លះយល់ថាបងប្អូនដែលយល់ណាយល់ខ្លះគាត់ធ្វើតាមហ្មងគាត់ជេរដែរប៉ុន្តែខ្ញុំយល់អានេះការយល់របស់ខ្ញុំឯងប៉ុន្តែខ្ញុំមិនថាការយល់របស់ខ្ញុំវាត្រូវឯងប៉ុន្តែការយល់របស់ខ្ញុំនិយាយបើកបង្ហាញដើម្បីឲ្យជាចំណុចតាបងប្អូនរិះគន់ឬក៏លោកពូផ្ទាល់គាត់នៅនេះគាត់ជួយណែនាំខ្ញុំគិតថាការជេររបស់គាត់មានមូលហេតុតែបងប្អូនខ្លះគាត់និយាយថាខ្ញុំយល់ LDP ខ្ញុំមិនជឿផ្កាប់មុខទេប៉ុន្តែខ្ញុំយល់ប៉ុន្តែការគិតរបស់ខ្ញុំគិតថានេះគឺជាការយល់ផ្កាប់មុខព្រោះឲ្យគាត់ជេរតាមគឹមលោកពូគឹមមិស្រាដែរ
អញ្ចឹងអត់គាត់អត់មានតិចនេះក្នុងការពង្រីកបំបីគំនិតទេគាត់ចាប់ដើមគាត់ជេរដែរព្រោះខ្ញុំមើលក្នុងខមមិនភាកច្រើនហ្មងបងប្អូនខាង LDP យើងគឺហ្មងអាចឈាមឆ្កែអាចឈាមថោកដូចពូអញ្ចឹងប៉ុន្តែនឹងខ្ញុំតាមការវិភាគរបស់ខ្ញុំឯងបើសិនជាយើងធ្វើអញ្ចឹងទៅការពង្រីកសាខាពង្រីកគំនិតរបស់យើងក៏ហាក់បីដូចជាទទួលបាននៅផលយឺតយ៉ាវអានេះជាការគិតរបស់ខ្ញុំពីព្រោះមនុស្សយើងភាកច្រើនដឹកនាំចិត្តណាគឺចិត្តទៅមុនឲ្យមានបញ្ញាទៅមុនតែកាលណាប៉ះពាក្យចេះគឺខឹងចិត្តនោះតែខឹងកាលណាតែខឹងពិបាកនឹងមើលបញ្ហាមកជាហៀងទៀតឃើញតោះអញ្ចឹងទៅខ្ញុំគិតថាបើបងប្អូនមានចិត្តមួយចង់បំបែកជាគំនិតពង្រីកជាគំនិតហើយឲ្យគំនិតរបស់បងប្អូននឹងជ្រាបចូលនៅក្នុងដួងចិត្តបងប្អូនប្រជាពលរដ្ឋយើងខ្ញុំគិតថាគួរតែដើរទៅតាមបញ្ញាបងប្អូនមិនមែនគួចេតាមដោយលពូទេលពូចេគាត់មានរបៀបរបស់គាត់ខ្ទង់គាត់ខ្ពស់ហើយយើងចេមិនដោយគាត់ទេដោយព្រៀបសវត្តអញ្ចឹងគាត់ជ្រៀងបត់ស្រែកគាត់ស្រែកបានល្អបានខ្ពស់ស្ដាប់ទៅព្រោះបើយើងតង់ដល់គាត់ណាស្រែកទៅអត់ព្រោះទេទៅសេវតោះនេះគេងាយគេមើលងាយគេរីគុណយើងវិញទេបាទដោយលពូគាត់ឡែងនិយាយអញ្ចឹងគាត់ថាតង់ឯងមិនដល់អញទេអវ៉ាអញតង់ខ្ពស់ណាស់បាទនេះជាការពិតយើងកុំធ្វើអ្វីក៏ដោយយើងកុំធ្វើតាមចិត្តកុំធ្វើតាមគាត់ដូចពេកគាត់ដូចថាជាការជេរត្រាប់គាត់ខ្ញុំមិនមែនមែនថាការជេររបស់លោកពូខ្ញុំគិតថាជារឿងត្រឹមត្រូវព្រោះមិនមែនមូលហេតុរបស់គាត់បាទព្រោះមូលហេតុហ្នឹងលោកពូបានបង្ហាញនៅក្នុងថ្ងៃសម្ភាសជាមួយវិសុអកសែតភ្នំពេញប៉ុសបាទលោកពូបានបញ្ជាក់ឯងនៅក្នុងហ្នឹងហេតុអីពូជេរបាទបើយើងវិញជាងទេខ្ញុំជួយសង្ខេបតិចមកបាទបាទអបអរគុណខ្ញុំគិតថានេះគឺជាការយល់ឃើញរបស់ខ្ញុំបាទបាទបើសិនជាខ្ញុំមានកំហុសឆ្គងត្រង់ណាបាទសូមលោកពូឬក៏បងប្អូនជួយណែនាំផងហើយជាចុងក្រោយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់យកគំនិតរបស់ខ្ញុំទៅជួយពង្រីកជាគំនិតដើម្បីផ្សព្វផ្សាយដើម្បីបញ្ចូលមនោគមវិជ្ជានេះដើម្បីប្រទេសកម្ពុជាយើងហើយខ្ញុំសង្ឃឹមថាអាណត្តិខាងមុខបងប្អូននឹងព្យាយាមកេះគ្នាយើងបាទការស្ដាប់បើជួនកាលពេលគាត់ដេកលក់គាត់អត់ស្ដាប់ឬយើងនិយាយក៏ប៉ុន្តែបើសិនយើងចង់ដាស់គាត់តើយើងកេះគាត់បាទកេះហើយយើងបញ្ចូលគណិតរបស់យើងចូលទៅក្នុងគួរក្បាលរបស់គាត់ទៅឲ្យគាត់គិតជួយគិតពិចារណាដើម្បីជាទាំងអស់គ្នាបាទហើយខ្ញុំសូមផ្ដាំម្ដងទៀតបាទសូមកុំប្រើអំពើអត់ថាប្រើពាក្យអសិរោះព្រោះគាត់តកាលណាគាត់ខឹងមនុស្សបឋមជនគាត់ប្រើចិត្តជាធម្មតាចិត្តដឹកមុខបើមនុស្សដែលគេចេះដឹងណាអានឹងគេប្រើបញ្ញាដឹកមុខបាទអញ្ចឹងក្នុងគោលដៅដើម្បីពង្រីកគំនិតបងប្អូនបាទត្រូវប្រើពាក្យដោយសមរម្យបាទដើម្បីពង្រីកគំនិតរបស់យើងខ្ញុំសង្ឃឹមថាអាណត្តិខាងមុខពួកយើងនឹងមាន 50% បូក1បាទបាទអរគុណសូមអរគុណឥឡូវអាត្មាបញ្ឈប់ការឡើងបញ្ចេញមតិតែប៉ុណ្្នឹង